សូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដាននិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអត្បတ်ពី Channel Papa New បានមករំប្រិយមិត្តជាមួយនឹងព័ត៌មានថ្មីថ្មីប្រចាំថ្ងៃមានរឿងអ្វីអ្នកនាងប៉ិចសភាពលពាកនិកអង្គវត្តដល់ឋានៈនិយមតាមបៃអដឹងកានទីច្បាអំពីរឿងរ៉ាវក្នុងចិត្តរបស់អ្នកនាងប៉ិចសភាពេលនេះក្រោយពីស្ងាត់បាត់មុខវិសិល្បៈមួយរយៈដោយសារតែការរៀបដាល់នៃ COVID អ្នកនាងប៉ិចសភាដូចស្ងាត់បាត់ហើយ ប៉ុន្តែចាប់មុខរបរថ្មីក្នុងការលក់អនឡាញនៅគ្រឿងសម្អាងវិញម្ដងតែពេលនេះអ្នកនាងពេជ្រសភីបែជាបញ្ជាបញ្ញាអារម្មណ៍នឹកអង្គរវត្តខ្លាំងដល់ឋានៈកេងយុំសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្តបទព័រមីននាងខ្ញុំតែ complex ក្នុងការចុច subscribe នឹង like ផងដើម្បីទទួលបានព័រមីនថ្មីៗនិងលំអិតពី channel របស់ខ្ញុំបន្តទៀតតារាជំនឿស្រីលបីឈ្មោះអ្នកនាងពេជ្រសភី ដែលជាតារានំដាប់ប្រទេសនៅរដ្ឋស្មីហងមៀធ្វើឲ្យមហាជននិងអ្នកគាំទ្រមានការចាប់អារម្មណ៍យ៉ាងខ្លាំងក្រោយពេលសោកសោកស្រាមតែអ្នកនាងពេជ្រសភីបានពលပြដូច្នេះថានឹកដល់ទឹកដីសៀមរាបអង្គរដល់ឋានៈកេងយមតែម្ដងមូលហេតុនេះបានធ្វើឲ្យអ្នកគាំទ្រកំពុងតែមានចងល់និងមានការងឿងឆ្ងល់គ្រប់គ្នាខណៈដែលមានការលើកឡើងថាអ្នកនាងពេជ្រសភី ព្រជាតារាខ្មែរមួយដួងដែលមានបេះដូងស្រឡាយអង្គរវត្តខាងណេះម្យ៉ាងទៀតហេតុអ្វីបានជាអ្នកនាងបានបងផោះសាមនេះនៅលើចាការបងផោះរបស់ខ្លួនព្រោះពេលនេះគឺជាបេះដូងខ្មែរពិតពិតដែលគូអោយស្ងាច់សរសើរដល់អ្នកនាងបុស្ភាយ៉ាងខ្លាំងងាកមកមើលការចាប់អារម្មណ៍នៅសំណេរសរសេរភ្ជាប់រូបភាពនៃប្រាសាទអង្គរវត្តតារាចម្រៀងចាស់វស្សាអ្នកនាងបុស្ភា បានរៀបរាប់ចាំងដូច្នេះថានិកសៀមរៀបខុសរលដងម្ដងនេះនិករហូតដេកយំតាខ្ញុំកารអ្វីចង់ប្រើជីវិតដល់លេងសិនឈប់គិតរឿងផ្សេងទៀតបើខុសពីចាប្រសាទគ្មានចង់ទៅណាទេជាមួយគ្នានេះដែរក៏មានអ្នកគ្រប់ត្រូលខ្លះដឹងដែរថា មូលហេតុនាំអោយអ្នកនាងបុិចសុភានឹកទឹកដីសៀមរៀបអង្គរខ្លាំងប្រសថាខេត្តសៀមរៀបអង្គរគឺជាកន្លែងទេសចរណ៍ដ៏ធំនិងតេយ្យទិញជាមរតកខ្មែរដ៏សំខាន់ពេលទៅដល់ហើយហាក់មានចិត្តរំសាយសបាយអារម្មណ៍និងស្ទើរមិនចង់ត្រឡប់មកវិញទេសូមបញ្ជាក់ផងដែរថាអ្នកនាងបុិចសុភានឹកន IA អង្គរវត្តប្រសតែអ្នកនាងមានការស្មុកស្មាញក្នុងចិត្តចង់ទៅទឹកដីដ៏ ឡារីចាដល់បបវនឹងទឹកដីដ៏ល្អនៅបេះដូងខ្មែរយើងគឺខេតសៀមរាបអង្គរពេលទៅដល់គឺមានអារម្មណ៍ថាធូរស្រាលអស់ទុកកង្វល់និងមិនចង់ត្រឡប់មកផ្ទះវិញទេចាដូច្នេះតាមតបព័ត៌មានទៅទាំងទៅនឹងរឿងនេះគឺមានតែប៉ុណ្្នឹង Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា